មកទេមកដើមនេះច្រើនមែនតែនញ៉ាំអស់ពាក់កដាលហើយណាហ្នឹងញ៉ាំអស់ពាក់កដាលហើយដើមហ្នឹងផ្លែច្រើនណាដើមឆ្នាំមុនណាហ្នឹងឃើញអានេះអានេះក៏ញ៉ាំច្រើនដែរមួយមួយនេះអវិញវិញឃើញអានេះសិតតែពួកដើមចាស់សល់ពីឆ្នាំមុនអានេះអត់មានស្លឹកគេបានផ្លែយងអាមួយក្រោយនោះផ្លែច្រើនតែមួយនេះស្ញេះណាអានេះក៏ដើមចាស់ឆ្នាំមុនណាកញ្ញាមើលតែដើមដឹងថាវាចាស់ហើយកញ្ញាអាមានផើងនេះដើមចាស់ដែរមានតែអវែងនេះនេះដើមអានេះដើមថ្មីឆ្នាំនេះអានេះពូជវាមកស្រុកចិនអានេះវិញវិញមួយមកចង្អាមនេះចាប់ដើមទុំបដាបដាទៀតហ្នឹងកប៉ុកប៉ុកណាអានេះអាមកទេពណ៌ទឹកក្រូចពណ៌ក្រហមថ្ងៃមុនណាបេះញ៉ាំឥឡូវក្តាប់មកទៀតហើយស្ញេះមកទៀតហើយណាកំផ្លែវាហ៎